Oh my god, hot bro. Oh, song khem. Pe chua panh ha chran pe khnong chivit. ថាទំផុសវីដេអូ reaction បានមិញដេកបានមកផ្លែតហើយបងជីនិយាយទម្លាក់មកបងទៀតហើយយោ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 អារម្មណ៍ថាឥឡូវដូចជាអាកាសធាតុប្រែប្រួលខ្លាំងណាស់ពេលយប់ដែលធ្លាប់តែត្រជាក់បាយជាក្តៅហើយកើតរឿងផ្ដេសផ្ដាសនេះដូចជាខ្ញុំឥឡូវអញ្ចឹងបាទមកឈរបាំងឆ័ត្រក្នុងបន្ទប់បាំងទៅលោមយ៉ាងតែ style ហើយ styleអូខេអញ្ចឹងអ្នកនរគ្នាថ្ងៃនេះគឺអ្នកស្ដាប់តន្ត្រីតាមផ្ទះយើងបាទមកកំដរអារម្មណ៍បងប្អូនទាំងអស់គ្នាបន្តទៀតហើយគឺយើងនៅមក reaction bot របស់បង Didway why you man បាត់ទៅតម្លាក់បាត់យប់មិញហើយខ្ញុំ reaction ទៅហើយឥឡូវនេះអត់ទៀនហើយខ្ញុំអត់ដឹងនិយាយថាម៉េចទៀតហើយអត់និយាយឡើងឡើងគាត់ធ្វើស៊ីចកេះ fan ហ្នឹងខ្ញុំឃើញគាត់ផុសក្នុងផេកខ្ញុំស្មានគាត់ផុសលេងតា why you man today or tomorrow ហើយឡើងផុសថ្ងៃហ្នឹងហើយខ្ញុំដឹងអ្នកទាំងនេះមួយចំនួនក៏កំពុងតែចង់ comment ថា bro school album ចេញហើយថ្ងៃនេះថ្ងៃទី19 yeah ចាំយើងរកពេលវេលាបានបើសិនជាអាចយើងនឹង reaction ម្ដងមួយសា school album ចេញមកហើយវណ្ដាក៏បានទម្លាក់មកហើយគឺច្រើនបត់ហ៎អញ្ចឹងខ្ញុំក៏មិនតបអាចស្ដាប់អស់ដែរតែឥឡូវគឺយើងទុកមួយឡាយសិនយើងមកស្ដាប់បត់ Didway សិនចង់ដឹងថា why you mad ហ្នឹងគាត់និយាយទៅនៅណាទៀតហើយឬមួយក៏អត្តន័យក្នុងហ្នឹងគឺយ៉ាងម៉េចដែរយើងមិនទាន់ដឹងទេអ្នកទាំងអស់គ្នាហើយខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនសម្រាប់ការគ្រប់គ្រងនៅវីដេអូមុនហ្នឹងខ្ញុំ reaction bot របស់បង Chidwit គឺថាមានចំនួន comment ច្រើនខ្លាំងមែនទែនបាទតែគ្រប់គ្រងខ្ញុំពិតជាមានកម្លាំងចិត្តក្នុងការធ្វើ reaction ចែកជូនអ្នកទាំងអស់គ្នាមើលបន្តទៀតផងដែរហើយខ្ញុំនៅសូមអ្នកទាំងអស់គ្នាដដែលកុំភ្លេចជួយចូលចុច link នៅ description ដើម្បីចុច like រូបខ្ញុំមួយនៅក្នុង page ហងដាសុនសុភីខ្ញុំចូលរួមកម្មវិធី photo contest អញ្ចឹងខ្ញុំមានតែម្នាក់ដៃ10ទេសង្ឃឹមថាបងប្អូននឹងជួយខ្ញុំបានផងដើម្បីខ្ញុំបានឈ្នះនៅក្នុងការប្រកួតនេះផងដែរបាទអរគុណជីហ្វេនទាំងអស់គ្នាអញ្ចឹងកុំអោយខាត់ពេលវេលាយូរ Let's go to the reaction តែម្ដងទៅបាទមុនយើង reaction bot មុនយើង react bot did way យើងត្រូវតែផឹកស្ទីងមួយសិនបាទអូ idol យើងគាត់ brand ambassador របស់ស្ទីងអញ្ចឹងណាអញ្ចឹងយើងផឹកស្ទីងអញ្ចឹងណាហើយផឹកស្ទីងដល់ស្ដាប់ bot did way ដែរអញ្ចឹងណាយេអ្នកណាគេជួយចិត្តផាក់ស្ទីងនឹងខ្ញុំកមុនខាងក្រៅម្នាក់មួយ Didway why you mad lyric video beat by Larry Zane bot នេះមិនមែនជា beat របស់បងជីវិតដែលធ្វើទេយើងស្ដាប់ទាំងអស់គ្នាទៅចង់ដឹងថាយ៉ាងណា Let's go Didway why you mad ឃើញថា artwork ដាក់មនុស្ស5មាត់Why you hate? Crumbs drop be some day boy why you made? Yeah. What you chess? You like game of odd kbal on suck with chess. Mom you never had that the chess up up you all come yay come stay. You must jump me peep up sob from 1 to 10 neck near 8. Ke ke ba wan you come lang you. Oh, me dog me now khne. ឯងឲ្យស៊ីចាំមើលពួកអញីតាពួកវាបានអីឆៃហឺតែរបស់គេពួកអប្រុសអត់ផ្លោតក៏មិនចេះខ្មាស់មេខ្មាស់ដីតែសុំកុំមើលពីសំដីយកមេត្រប់អង្គុយផ្ញើខ្លួនដូចរុយពួកដែលឯងនឹងស្អីបងក៏តែឯងក៏ពុំមានសំណាងហើយខំការទៅទៀតនេះស្បៃ Why you mate Why you ហើយខំការទៅទៀតនេះស្បៃបងកំពុងតែរាប់លុយអង្គុយផឹក Hennessy អាយ៉ា Why you mate bro អូយ Wow មិនសឹងមកយកបាត់ឥឡូវមកបាត់ទៀតYeah. That the naked duck bad is what you want to be. But you from a bank with your ធម្មតាឲ្យគេដឹកក្បាលត្រូវហើយហើយឲ្យទៅហ៊ានលះបង់មានកំណត់តតាំងដែលញ៉ៃជីវិតផ្ទះឲ្យឯងរីងចាំមួយគុក What? Oh shit bro. វាច្បាស់ច្បាស់ពេកចាអ្នកនេះឡើងចំចំមក That the naked duck bad is what you want to be. But you from a bank with your ធម្មតាឲ្យគេដឹកក្បាលត្រូវហើយហើយឲ្យទៅហ៊ានលះបង់មានកំណត់តតាំងដែលញ៉ៃជីវិតផ្ទះឲ្យឯងរីងចាំមួយគុកក្បាលឯងប្រាណ
សូគាត់និយាយពីបុគ្គលម្នាក់នឹងមានកំណត់តតាំងសម្បត្តិឲ្យប្រកបដៅអូសម្បត្តិឲ្យប្រកបដៅខ្ញុំស្ដាប់រៀងចុចស្គប់ច្រើនចឹងដោយសារតែខ្ញុំចង់ដឹងពីអត្ថន័យបើសិនជាអ្នកចង់ចូលស្ដាប់ផតជំនាញនេះពេញអាចចូលទៅ link នៅ description បានបាទអាយចង់កក្នុងទូកអូយមកជីនេះវាតម្លៃចេះសរសេរពាក្យពេចន៍លយលយមែនតែនតែម្ដងបាទវ៉េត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 មានលក្ខបាំងមានកំណត់តតាំងដែលញ៉ៃជីវិតផ្ទះឲ្យឯរីចាចាំមួយគុកក្បាលឯប្រាសម្បត្តិឯប្រកបដៅនាងមានរឿងឯត្រូវចៅឲ្យឯចង់កក្នុងទូកសម្បត្តិឯប្រកបដៅនាងមានរឿងឯត្រូវចៅឲ្យឯចង់កក្នុងទូកអាវលយមែនតែនចំណែកតែបើឯតែឆេះសតអាប់យល់ល្អកុំនិយាយកុំស្ដីអ្នកមិនតចាំមានភាពបន្តសពរពី1ដល់10អ្នកនៅលេខ8លេខ8ខ្ញុំកំពុងញ៉ាំឈាមបោះឆ្លងចាំទៀមដល់វាធ្វើការដូចកបៃវាក៏តែអួតវាក៏តែអួតយាយអាចជំពួតដូចជាស្ថាយគេកលែងឲ្យស៊ីចាំមើលពួកអញីតាពួកវាបានអីឆៃយ៉ារបស់គេពួកអប្រុសអត់ខ្លោចក៏មិនចេះខ្មាស់មេខ្មាស់ដីតែសុំកុំមើលពីសំដីយកមេ600 600ជួយរួយពួកដែរហើយនឹងស្អីបងក៏តែហើយក៏មានសំណាងហើយខំកាន់តែទៀតនឹងស្បៃ Everybody hate you ហើយខំកាន់តែទៀតនឹងស្បៃ You like fucking hate me យ៉ាpopularity នឹងដុតកំតិចមើលមើលម្ដងទៀតម្ដងទៀត My popularity នឹងដុតកំតិចរកកាឡូរីដែលមានផលអាក្រក់ទីម៉ានីដូចតែឆក់ Fuck them ដុតសាំង bro ពីមកកំឡោះពីមិនសេឡេបខែចង់ចាយពីសំឡេងធ្វើឲ្យមានអាក្លាហៅគូពីដៃគេមកកាឡូរីដែលមានផលអាក្រក់ទីម៉ានីដូចតែឆក់Fuck them with this mode so sorry I'm not gonna lock ពីមិនសេឡេបខែចង់ចាយពីសំឡេងធ្វើឲ្យមានអាក្លាហៅគូពីដៃគេមកបានរំលឹកទេតែវាចង់ទៅជាមជ្ឈិម motherfucking hater វាចាំតែបណ្ដឹងចាក់រកឆ្កឆ្កៀលលើបាត់ជើងឲ្យលើស្តាប់រោបាត់ជំនៀងពិតឬមិនពិតសូគាត់ច្រៀងនេះប្រហែលជាផ្ញើទៅ hater របស់គាត់បាទអ្នកដែរតាមចរណាញ់ឈ្នាននេះគាត់បាទគឺអញ្ចឹងឯងអ្នកទាំងអស់គ្នាស្ដាប់ទៅអូអញ្ចឹងគឺគាត់បានសរសេរថាគាត់និយាយក្នុងបទចម្រៀងហ្នឹងគឺគាត់មិនចេះប្រឌិតទេនិយាយគឺជារឿងពិតហេតថារបស់គាត់ហ្នឹងអត់ចង់និយាយបានអញ្ចឹងគេថាគាត់និយាយអ្វីដែលជាការពិតគាត់និយាយចោលទៅអាណាគេមានព្រឹត្តិកម្មអឺអាហ្នឹងហើយចឹងហ៎វាមានកំហឹងតែវាខំធ្វើមិនដឹងវាខំប្រឹងទប់លំនឹងពួកអានឹងវាអញ្ចឹងមិនសរសៃអូយយោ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 យវាមានកំហឹងតែវាខំធ្វើមិនដឹងវាខំប្រឹងទប់លំនឹងពួកអានឹងវាអញ្ចឹងមិនសរសៃបាល់ឡើងតែមានជំនាញបំផុសជំនាញបំផុសតែមិនចាប់បានតែត្រង់ស្មាត់ជាឡប់ខាងសម្រាប់មើលក៏ចាប់ឲ្យ effect ទៅតែងាប់ឲ្យចឹងទប់ក៏មិនចាប់អូយសម្រាប់សម្រាប់មើលក៏ចាប់ឲ្យ effect ទៅតែងាប់អូយ my god hot bro អូយយខ្ញុំស្ដាប់មកឃ្លៀនហើយខ្ញុំចង់សរសើរយ៉ាងនេះតាមសម្រាប់មើលគេចាប់ឲ្យ effect ទៅត្រឡប់តែមានជំនាញបំផុសជំនាញបំផុសតែមិនចាប់បានតែត្រង់ស្មាត់ជាឡប់ខាងសម្រាប់មើលក៏ចាប់ឲ្យ effect ទៅតែងាប់ឲ្យចឹងទប់ក៏មិនចាប់ឲ្យ plot ស្មាត់ទៅតែម្ចាស់ទៅម្ចាស់ក៏កូនប៉ាក៏ដូចជាតែមិនសិនជាឲ្យធ្លាក់គ្រប់យ៉ាងគឺវាចាប់មិនចង់ឈើឈើមកចានតាក់មកចានគោកនេះអាកូនប៉ាសញ្ញាឲ្យធ្លាក់គ្រប់យ៉ាងគឺវាចាយបាទចង់ឆើឆើបងអើយមកប្រាជ្ញាធានាថាលែងសល់អ្វីយ៉ាមិនទៅសមុទ្រឆ្ងាយគ្មានដែលកំណត់តែកមិនប្រកាសថាក្រុមទឹកមានអ្វីក៏បាទទៅមកគេថាគ្មានអ្វីទុកសម្រាប់ឈប់ហើយមើល Titanic ជាថ្មីសមុទ្រត្រូវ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 បាទត្រូវ Good like Rick man បងភូមិក្រៅក្រហាយបងដែរអស់ហើយ best friend មកពីមុនតខ្យល់គ្រប់យ៉ាង best friend មកពីមុនតខ្យល់យ៉ាគឺនៅតែជាចំណល់រហូតមកដល់ឥឡូវនេះនៅតែគ្មានចម្លើយទេបានមានចំណេះតែប្រហែលតែជាឆេះសាប់អាប់យល់ល្អក៏និយាយកុំស្ដីអ្នកមិនតន់ចាំមានភាពបំផុសប្រពី1ដល់10អ្នកនៅលេខ8ហុកលោយមែនតើមកឈាមបោះឆ្លងចាំទៀមដល់វាធ្វើការដូចកបជាមួយនឹងវិញដោកមកតែអួតយីអាចជំពួតដូចវាទៅស្អីគេកលែងឲ្យស៊ីចាំមើលពួកអញីតាពួកវាបានអីឆៃហឺហានៅរបស់គេពួកអប្រុសអត់ផ្លោក៏មិនចេះខ្មាស់មេខ្មាស់ដីតែសុំកុំមើលពីសំដីយកមេត្រង់អង្គុយផ្ញើSon of a bitch! ធ្វើលេងទេដើម្បីផ្លៃចម្លែកអារម្មណ៍អ្នកនរគ្នាចឹងណាកុំឲ្យថា reaction ដដែលដដែលអ្នកនរគ្នាធូចចឹងណាខ្លុយទៅមិនទិញបានថ្មីដាក់ចេះខ្លុំទេមិញចាក់ play នេះឲ្យ play នេះនៅក្នុង channel bro Alvin បាទគេថា play គាត់លយពេកចឹងខ្ញុំជួយចិត្ត bro Alvin មើលវីដេអូនេះបាទអត់ទូ bro Alvin បាទ producer bot ខ្មែរ boy yeah
ខប់តែម្ដងអញ្ចឹងការ reaction របស់យើងបទចម្រៀងរបស់យើងមកដល់ទីបញ្ចប់ហើយតែអ្នកនរគ្នាមានអារម្មណ៍យ៉ាងណាដែរយល់ឃើញយ៉ាងណាដែរចំពោះបទចម្រៀងរបស់បងជីរវិញរបស់នេះ comment ខាងក្រោមម្នាក់មួយមកគិតថា why you mad ហ្នឹងតែគាត់អង្គនិយាយទៅណ៎ណា why you mad មិនបានខឹងមិនបានក្ដៅអីចា refresh យើហ្នឹងហើយបទសម្រាប់ខ្ញុំបទនេះគឺ playing លយplain ដោប្លោហើយខ្ញុំជឿចិត្តជាងគេកន្លែងហុកមកហើយនឹងអត្តន័យពាក្យពេចន៍ដែលបងជីរវិញគាត់សរសេរលយលយច្រើនហើយគេថាបទនេះគឺអត់រ៉េបញាប់ដូចបទម្សិលមិញទេគឺគាត់រ៉េបមួយមួយគឺថាស្ដាប់តែម្ដងបានតែម្ដងហើយអត្តន័យក៏យើងអាចកសោបបានដែរគឺគាត់និយាយទៅមនុស្សម្នាក់ឬមួយក៏មានម្នាក់ទៀតឬមួយបែបបិសប្លាប់គឺបើសេអត្តន័យអ្នកនស្វែងយល់ខ្លួនឯងទៅធំធំហើយខ្ញុំសារហ៊ាននិយាយធម្មតាយើងជាអ្នក reaction អញ្ចឹងបើយើងនិយាយច្រើនទៅគេថាយើងចាញ់ចុះចាញ់ចុះយើងចាំតែខុសទេអ្នកទាំងនេះទៅយើងធ្វើវីដេអូគាត់ថាជាយើងជាអ្នកស្ដាប់តាមផ្ទះម្នាក់អញ្ចឹងណាគេថាការយកឃើញមកយើងគាត់ថាយើងមិនបាននិយាយស្ងាត់ស្ងាត់តែឯងយើងនិយាយទៅចែកគេដឹងអញ្ចឹងណាតែពេលយើងនិយាយច្រើនទៅវាខុសច្រើនអញ្ចឹងមិនចេះតែមិនចង់និយាយច្រើនអញ្ចឹងវីដេអូបើយើងបានដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងនេះសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសូមទោសរកមកស្គាល់កាយវិការរបស់សំរុំនៃការឡើងក្នុងវីដេអូនេះហើយបើសិនជាពេញចិត្តនឹងគាំទ្រខ្ញុំបាទក៏ plek បាទចុច subscribe ចុចសញ្ញាកណ្ដឹងម្នាក់មួយផងហើយខ្ញុំមានតែប៉ុណ្្នឹងទេស្រឡាញ់អ្នកទាំងអស់គ្នាដែលចូលមកមើលហើយចូល comment ហើយចុច subscribe ចុច like គឺខ្ញុំមានកម្លាំងចិត្តធំធេងខ្លាំងមែនទែនបាទហើយខ្ញុំនឹងបន្តធ្វើវារហូតទៅតែម្ដងបាទខ្ញុំនិយាយ reaction ទាំងអស់ឲ្យទៅ hip hop របស់ខ្មែរអញ្ចឹងមានប៉ុណ្្នឹងទេ bye guys ជម្រាបលាជួបគ្នាវីដេអូក្រោយ peace out yeah it be nice